សំបីឯងមានលុយចែកកាដូហ្វេនឲ្យលុយឯងសោះក៏មានអ្នកនិយាយថាអីលុយបានមកពីណាក៏ចាយធូរសបើម៉េះហើយសិតដៀលឯងទៀតបើថាអ្នករោស៊ីពិតប្រកបគេមិនចាយលុយធូរដល់ថ្នាក់ហ្នឹងទេចាមុននឹងឆ្លើយសូមមកបញ្ជាក់ថា Vespa ពណ៌ដូច Lambo នេះក៏ចែកដែរចាក្នុងអាទិត្យហ្នឹងចាអ្នកចង់បាន like share មកឲ្យកុំភ័យថាជាអត់ឲ្យដោយតែឃើញចាក់ស្ដែងអញ្ចឹងទិញមកគឺចែកអត់ចូលចិត្តអស់កាឡាអត់ចូលចិត្តវែងឆ្ងាយចែកអស់ទិញទៀតអាហ្នឹងជារឿងធម្មតាហើយសួរថាបានលុយមកពីណាមកឲ្យមើលតែមួយផ្នែកទូចមួយឥឡូវមិនបាច់គិតរឿងផលិតផលរបស់ខ្ញុំទេណាគិតត្រឹមតែចំណូលរបស់ប្តីខ្ញុំមួយខែក៏ទិញកាដូឲ្យហ្វេនខ្ញុំសល់ដែរខ្ញុំចង់និយាយចឹងឲ្យប្តីខ្ញុំរកលុយទៅណាមិនរកលុយឲ្យប្រពន្ធឲ្យកូនមែនអត់ហើយឧទាហរណ៍ថាបើសិនជាខ្ញុំយកលុយដែលបានមកពីការលក់ចំណេញផលិតផលរបស់ខ្ញុំឲ្យហ្វេនរបស់ខ្ញុំត្រឡប់ទៅវិញសួរថាអាហ្នឹងខ្ញុំខុសអត់ហើយរបរដែលខ្ញុំរកជារបរសុចរិតណាហើយបើសិនថាលៀងលុយរកស៊ីខុសច្បាប់គេមិនទុកឲ្យដល់កម្រិតហ្នឹងទេលោកអើយលោកណែខ្ញុំរកស៊ីចិត្ត10ឆ្នាំហើយមើលចាក់ស្ដែងអាវ៉ាន់ខ្ញុំពីមួយមុខទៅមួយមុខរបៀបម៉េចអ្នកដែលឆ្លាតគេមិនចាំបាច់ឲ្យប្រាប់ទេគេមើលតែសមត្ថភាពនៃការលក់របស់ម្ចាស់ brand មួយហ្នឹងក៏គេអាចគុនគូចំណូលរបស់គេមួយខែបានដែរអានេះគេលក់តែមួយមុខផងចុះនៅអាវ៉ាន់ផ្សេងទៀតហើយសួរតែថាខ្ញុំយកផលចំណេញហ្នឹងខ្ញុំយកទៅណាចាពេលខ្លះទៅក៏ដកជួយជាតិទៅពេលខ្លះទៅក៏ដកចែកហ្វេនទៅបើខ្ញុំរស់នឹងបាយ3ពេលហ្នឹងហើយបើខ្ញុំធ្វើឲ្យខ្ញុំសប្បាយចិត្តក៏ខ្ញុំចង់ធ្វើមិនចោលបើអារម្មណ៍មនុស្សម្នាក់ខុសគ្នាហើយអ្នកខ្លះគេចំណេញគេយកលុយទុកក្នុងកប៉ាល់ខ្លួនឯងអាហ្នឹងរឿងរបស់គេតែសម្រាប់ខ្ញុំជារឿងផ្សេងខ្ញុំចង់ធ្វើអីគឺខ្ញុំធ្វើហ្នឹងហើយមកខ្ញុំមកប្រាប់ចំណុច unique ដែលធ្វើឲ្យអាវ៉ាន់បោះមីសមួយទទួលបានការគ្រប់គ្រងហើយងល់តែថាផលិតផលយើងមានចំណុច unique ហើយខុសប្លែកពីគេដូចគ្នាឥឡូវឧទាហរណ៍ថាសាប៊ូកក់សក់ណាបងប្អូនចាគឺមួយរយៈហ្នឹងល្បីត្រង់អប់សក់របស់ brand មីសហ្នឹងដោយសារតែវាមានបញ្ចូលជាមួយនឹងរូបមន្តស្ប៉ាសក់ដូច្នេះហើយសក់ចង់លំដាប់បែកចង់លំដាប់សំពីងសំពងឬក៏ខូចខ្លាំងប៉ុណ្ណាក៏ដោយអានេះបងប្អូនមើលចាក់ស្ដែងខ្ញុំកំណត់នាទីមានខែណាតែគ្រាន់តែថាខ្ញុំដាក់ speed រៀងលឿនអានេះសក់របស់គាត់ហ្នឹងបងប្អូនឃើញចាក់ស្ដែងចានិយាយទៅសក់របស់គាត់នេះដោយសារលេងពណ៌ច្រើនអញ្ចឹងគឺថាដូចអង្វោះដូចសបុកមាន់អញ្ចឹងគឺថាសំពីងសំពងអត់មានជាតិអត់មានចៅអីទេតែតើអរគ្នានៅពេលដាក់នូតសក់ឲ្យតើអរគ្នាគ្រាន់តែគាត់ចលក់ងើបទេណាខ្ញុំនិយាយមិនដូចវេទមន្តអញ្ចឹងឲ្យមើលកំព្រិចភ្នែកឲ្យសោះសក់គាត់គឺផ្លុងដូចតសៃសូត្រអញ្ចឹងអ្នកតើអរគ្នាហើយមករយៈហ្នឹងគឺផ្ទុះល្បីត្រង់ហ្នឹងដោយសារតែសាប៊ូកក់សក់របស់មីគឺយើងអេតបញ្ចូលនៅរូបមន្តស្ប៉ាសក់ហើយកម្រិតនៃភាពទន់អាលាស់របស់វាគឺឃើញភ្លាមអត់ចាំយូរអញ្ចឹងហ្មងអរគុណច្រើន